អាថ៌កំបាំង11យ៉ាងដែលអ្នកកម្ររបានដឹងពីសត្វប្រជាវប្រជាវមើលទៅដូចជាសត្វដែលគួរឲ្យខ្លាចប៉ុន្តែធនុតកសត្វសត្វដែលចិញ្ចឹមកូនដល់ទឹកដោះមួយនេះអាចហោះហើរបាននិងមានអត្ថប្រយោជន៍យ៉ាងច្រើនចំពោះប្រព័ន្ធអេកូឡូស៊ីសម្រាប់ជីវិតពួកវាវាផ្ដល់ឲ្យសម្រាប់មនុស្សខាងក្រោមនេះគឺជាការពិតចំនួន11អំពីសត្វដែលភាគច្រើនមនុស្សមិនសូវបានដឹងទី1ប្រជាវមានប្រមាណជា 20% ក្នុងចំណោមថនិកសត្វទាំងអស់ក្នុងចំណោមបំពោប្រជាវ1200ប្រភេទដែលមានច្រឹងជាដើមសត្វប្រជាវជាថនិកសត្វមានចំនួនច្រើនក្រុមជាងគេគឺមានរហូតដល់ 20% ក្នុងចំណោមថនិកសត្វទាំងអស់លើកលែងតែថនិកសត្វក្នុងក្រុមពពួកកកេរដូចជាកណ្ដុរកំប្រុកជាដើមដែលមានជាង 2277 ប្រភេទស្មើទៅនឹង 40% នៃថនិកសត្វទាំងអស់ដែលធ្វើឲ្យអំបោនេះមានច្រើនក្រុមជាងអំបោប្រជាវទី2ប្រជាវរស់នៅគ្រប់កន្លែងលើផែនដីលើកលែងតែ2កន្លែងប្រជាវរស់នៅទីកន្លែងមិនថារូងភ្នំឬមួយក៏អាគារឡើយលើកលែងតែទ្វីបអាតិចនិងអាតឡង់តិចដែលត្រជាក់ខ្លាំងគ្រាន់តែនៅសហរដ្ឋអាមេរិកមួយមានអំបូរប្រជាវប្រមាណជា45ប្រភេទនៅក្នុងចំណោម1200ប្រភេទរស់នៅទៅហើយទី3ប្រជាវប្រើរលកសំឡេងដើម្បីកិច្ចឧបសគ្គពពួកប្រជាវគឺប្រើរលកសំឡេងនៅពេលដែលវាហោះហើរពលគឺនៅពេលដែលមានសត្វល្អិតឬមួយក៏របស់អ្វីមួយតូចល្អិតសូម្បីប៉ុនសរសៃសក់មនុស្សនៅចិត្តខ្លួនវាក៏សមត្ថភាពរលកសំឡេងដល់ល្អរបស់វាដល់ sensor រញយឲ្យវាភ្លាមភ្លាមផងដែរទី4គឺប្រជាវជួយមនុស្សសន្សំលុយរាប់លានដុល្លារឲ្យមនុស្សនៅក្នុងវិស័យកសិកម្មប្រជាវអាចស៊ីសត្វល្អិតបានដល់ទៅ600ប្រភេទនៅក្នុង1ម៉ោងដូចជាអាចរបស់វាល្អបំផុតសម្រាប់កសិកម្មព្រមទាំងវាមានតួនាទីសម្រាប់សត្វល្អិតចង្រៃផងដែរទី5គឺការបន្តពូជសត្វខ្លះក្នុងអំបោប្រជាវការរួមភេទនឹងកើតឡើងមានឡើងនៅរដូវស្លឹកឈើជ្រុះប៉ុន្តែសត្វញីនឹងរក្សាមេជីវិតសត្វឈ្មោលនៅក្នុងបំពង់បន្តពូជរបស់វារហូតដល់រដូវផ្ការីកនៅក្នុងការអភិវឌ្ឍទៅជាកូនផងដែរទី6គឺប្រជាវជញ្ជក់ឈាមផ្ទុយទៅនឹងជំនឿបិសាចជញ្ជក់ឈាមអំបោប្រជាវខ្លះនឹងប្រើធ្មេញដ៏ស្រួចរបស់វាខំសត្វដែលកំពុងដេកលក់ហើយបឺតឈាមដែលចេញពីដំបៅនោះប៉ុណ្ណោះជាធម្មតាវាត្រូវការឈាមប្រហែលតែ2ស្លាបព្រាបាយប៉ុណ្ណោះនៅក្នុងមួយថ្ងៃដែលចំនួននេះ
និងមិនប៉ះពាល់ទៅដល់សត្វដែលវាខាំនោះទេទី7គឺអំបោប្រជាវខ្លះចូលចិត្តមហោគោះប្រភេទប្រហែលជា 70% នៃអំបោប្រជាវស៊ីសត្វល្អិតលើកលែងតែមួយភាគតូចដែលផឹកឈាមឬមួយក៏បរិភោគត្រីក្រៅពីនោះដូចជាច្រឹងចូលចិត្តមហោគោះឬជាផ្លែឈើនិងលំអងផ្កាជាដើម8ប្រជាវភ្ជួរខ្លួនដាំក្បាលចុះក្រោមដើម្បីរក្សាធម្មពលប្រសិនបើមនុស្សដាំក្បាលចុះក្រោមច្រើនម៉ោងច្បាស់ណាស់ថាឈាមច្រាលក្រហមពេញធ្វើឲ្យងងឹតមុខឆឹងជាក់ជាមិនខានប៉ុន្តែប្រជាវធ្វើបែបនេះគឺដើម្បីរក្សាធម្មពលសរសៃវ៉ែននៃឈាមរបស់មនុស្សរត់ពីលើចុះក្រោមនឹងគ្រប់សរីរាង្គប៉ុន្តែចរណាឈាមរត់នៅក្នុងខ្លួនរបស់សត្វប្រជាវខុសពីមនុស្សដូច្នេះហើយទើបវាបែកសំយងក្បាលចុះក្រោមដូច្នេះទី9គឺប្រជាវគឺជាថនិកសត្វតែមួយគត់តែអាចហោះហើរបាននៅក្នុងចំណោមអំបោថនិកសត្វរាប់ពាន់ប្រភេទសត្វចិញ្ចឹមកូនដល់ទឹកដោះសត្វប្រជាវគឺជាថនិកសត្វមួយប្រភេទគត់ដែលអាចហោះហើរបានទី10គឺអំបោប្រជាវខ្លះអាយុវែងជាងមនុស្សទៅទៀតការសិក្សាឆ្នាំ2019មួយដែលបានចុះផ្សាយដោយ Mother Nature Network ក៏បាននិយាយថាអំបោសត្វប្រជាវ Brent ដែលមានទម្ងន់ពី4ទៅ5ទៅ8ក្រាមអាចរស់នៅបានរហូតដល់40ឆ្នាំបានទី11គឺប្រជាវចែករំលែកផ្ទះរបស់វាជាមួយនឹងប្រជាវរាប់ពាន់ក្បាលអាណានិគមប្រជាវដ៏ធំបំផុតគឺលើលោកគឺនៅក្នុងរូងភ្នំរ៉េខេនបាននៅក្នុងរដ្ឋតិចសាសដែលមានប្រជាវប្រមាណជា20លានក្បាលនៅក្នុងរយៈពេលមួយយប់អាណានិគមទាំងមូលនេះអាចស៊ីសត្វល្អិតរហូតដល់200តោនឬនោះ